ព្រះអង្គជាព្រះដែលច្នៃព្រះអង្គជាព្រះដែលប្រច័ណ្ឌអត្តន័យពាក្យនេះដែលព្រះអង្គបានបង្ហាញទៅកាន់ជនជាតិអ៊ីស្រាអែលមិនមែនព្រះអង្គប្រាប់ជនជាតិអ៊ីស្រាអែលប៉ុន្តែព្រះអង្គធ្វើឲ្យគេបានមានបទពិសោធន៍ថាព្រះអង្គជាព្រះដែលស្មោះត្រង់មួយពួកគេព្រះអង្គជាព្រះដែលស្រឡាញ់ពួកគេព្រះអង្គជាព្រះដែលពោពេញទៅដោយរាធានុភាពព្រះអង្គជាព្រះដែលអាចសង្គ្រោះពួកគេចេញពីគ្រប់ស្ថានភាពទាំងអស់គេស្គាល់ព្រះអង្គថាអូព្រះអង្គជាព្រះដែលលេចធ្លោព្រះអង្គជាព្រះដែលពោពេញទៅដោយរាធានុភាពព្រះអង្គចង់បានអីគេដល់ពីយើងពាក្យនេះពិបាកបញ្យល់បន្តិចពាក្យចំណែនឬពាក្យប្រច័ណ្ឌដែលព្រះជាម្ចាស់ចំណែនយើងឲ្យប្រច័ណ្ឌចំពោះយើងនេះពិបាកបញ្យល់បន្តិចបងខ្ញុំលើកឧទាហរណ៍មួយឲ្យអស់លោកបងប្អូនងាយស្រួលយល់ឧទាហរណ៍ថាយើងមានមិត្តភក្តិម្នាក់មិត្តភក្តិម្នាក់របស់យើងជួបទុក្ខលំបាកស្ទើរតែដាច់បាយស្លាប់អស់ការងារធ្វើអស់អីគ្រប់បែបយ៉ាងអត់មានជំរកហើយយើងអនុញ្ញាតឲ្យគាត់មកនៅផ្ទះយើងហើយបន្ទាប់មកយើងដាំបាយឲ្យគាត់យើងធ្វើម្ហូបឲ្យគាត់គាត់រស់រៀនគាត់មានកម្លាំងគាត់អាចសម្ភារការងារគាត់ត្រឡប់ទៅក្នុងជីវិតរបស់គាត់ធម្មតាវិញគាត់មានសមត្ថភាពជួលផ្ទះទិញផ្ទះហើយរស់នៅពេលដែលគាត់ចេញពីយើងគាត់ថាខ្ញុំសុំឆ្នាំងបាយអ្នកទៅជាមួយផងបានទេហើយបន្ទាប់មកទៀតគាត់ក៏បានយកឆ្នាំងបាយនោះคล้ายទៅជាអ្វីមួយដើម្បីរំលឹកគុណគុំតែបានឆ្នាំងបាយនឹងទេឯងស្លាប់ហើយខ្ញុំសួរមួយបើយើងជាមិត្តភក្តិរបស់គាត់ហើយគាត់ធ្វើចឹងយើងគិតម៉េចយើងច្នៃទេបាទយើងនឹងនិយាយថាហ៎ឯងអ្នកដាំតើមិនឆ្នាំងបាយអ្នកមានគុណណាហើយមិនត្រឹមប៉ុណ្្នឹងទេគាត់មកវិញគាត់ទិញឡានមួយស្អាតហើយគាត់ព្រិនរូបឆ្នាំងបាយនោះបិទដាក់នៅលើកញ្ចក់ឡានគាត់អរគុណឆ្នាំងបាយដែលបានជួយសង្គ្រោះជីវិតគាត់បើគុំតើបានបាយនៅក្នុងឆ្នាំងនេះគាត់បានស្លាប់បាត់ទៅហើយមានកណាត់មកឲ្យបោះពុំកណាត់រូបឆ្នាំងបាយនឹងຕົកនៅកប៉ៅគាត់ជាប់ជានិច្ចនៅផ្ទះរបស់គាត់មានតាំងរូបឆ្នាំងបាយនោះទៀតហើយបើយើងជាអ្នកដែលជួយមិត្តភក្តិយើងយើងច្នៃនេះយើងប្រច័ណ្ឌយើងហួសចិត្តទេព្រះអង្គមានព្រះបន្ទូលចឹងព្រះអង្គថាយើងជាអ្នកដែលជួយយើងជាអ្នកនាំមកយើងធ្វើរដ្ឋបាទេហាអស់ចាគ្រប់បែបយ៉ាងគុំឲ្យសោះពេលចូលទៅដែនដីហ្នឹងគុំធ្វើចឹងណាពីព្រោះយើងប្រច័ណ្ឌយើងច្នៃយើងជាអ្នកមានគុណមិនឆ្នាំងបាយមិនព្រះខ្លែងខ្លាយនៅក្នុងស្រុករបស់អ្នកដែលចេញមកហើយនឹងអ្នកដែលអ្នកនឹងទៅដែលមានគុណលើអ្នកទេយើងជាអ្នកដែលមានគុណទៅលើអ្នក